สบายจัดนะโจชนำทำไมชนำมาแม่นี้คือทาเตยวอดดำใบเธอบอลเธอเตียนยอจังหันเตอประเกนโลกหายปูนพนมสัจนักบานในทำไม่ทาปีโตมาเยิงเบียมโอนเอื้อนเอาไรเนาะดังใจที่ไก่โอนเอื้อนน่ะจ้าบองส่วนไอ้ที่บ้านอดส่วนเธอไอ้ส่วนไหมโอนไอ้โยกไม้แต่วัดโยไอ้จังไงนะโอนไอ้ปัฒนาไม่ได้โจชนะมาชนะเนี่ยโอ้ยมาชนะยังยอกจังหันเตอประเกนโลกดำใบยังปัฒนาอนาคตจีดเอาการล้างเมียนรูกสัมบัติเมียนโพกสัมบัติการล้างในเลือกับนอบเมียกับนอบประให้ไอ้สัจซอขจูดก็ไอ้ขมายโดยเจียดนี่เตียดไอ้สะอาดโดยเกจังนะโอนเอื้อนโอนไอ้กลุ่มกัดจังไหมการเจียดนานะเอากับโนเมียกับโนแพ้นั่งไงเบอร์มันโหไม่บานโอ้โหเยอะตั้งแต่ยังหอยการล้างจ่ายังในกองงาการล้างการในเลือเมียดาใบดาจัดทัวให้เมียนสวามัยน้องจัดทัวให้ยังปูนพนมซัดดำใบมาเจ๊บังไกเมื่อจังซัวโอนเอื้อนดิเมื่อโอนไอ้แต่ปูนพนมซัดยังนั่งแต่ปูนจำไม่แต่ปูนเถอะไอ้แกปูนพนมซัดยังดำใบไม้เมียนในไม่จะนั่งหรอเมียนในถ้ายังไปโตการล้างมันดังจะยังทัวไว้คละแต่ข้อยังสำลับสัตว์ยังเลงสัตว์ไอ้เบาสัตว์ไอ้ยังไปเมียนกรรมเมียนปีนั่งไงโดยฉะนั้นยังปูนพนมสัตว์ยังดำใบรมดอในกรรมปีบริยตกเศร้าโรคภัยกลัวกัดกลัวกรรมจังไรไอ้นักอ้อยบีจังไงนั่งฉบับเตี้ยเนาะนั่งไงในโอนบนน่าจำจูบเนี่ยขโมยใส่หำสีบนพร้อมเตียงเนี่ยน้อยแบบเน็ตเนาะนั่งไงเ
លោកអីលោកក្តៅក៏ហើយណាមិនគូណាម៉ែទុកឪពុកដាក់ឲ្យយកប្តីរបៀបហ្នឹងបងប្អូនអើយនិយាយពីថាចូលឆ្នាំថ្មីប្រពៃណីខ្មែរម្នាក់គេសប្បាយគេរួមសប្បាយរីករាយជាពិសេសនឹងគេបានប្តីល្អខ្ញុំមកខ្ញុំចង់អាយ៉ាមកធូងប្តីខ្ញុំប្រពន្ធនឹងអត់ល្អទៀតអាសាដើរដួលប្រឡាក់ដីបានខ្ញុំអត់ល្អខ្ញុំចង់និយាយពីឯងនឹងចិត្តមិនបានចិត្តអត់បានហ្នឹងហើយអត់មានខានមកយប់ទេនេះស្អីសាចិត្តអត់បានចង់និយាយពីស្អីអត់ដែរខានមកយប់ហ្នឹងជូនឯងដើរទៅណាមកណាហ្នឹងជូនតាណាជូនទៅមើលគោហ្នឹងអីកែងទៅមើលគោទៀមឲ្យត្រឹមឡៃរហូតមើលគោណែខ្ញុំប្រាប់ឯងគង់តម៉ែទុកឪពុកដាក់ឯងម្លេះហើយខ្ញុំមិនយកឯងធ្វើប្តីទេស្អីគេអាឯងតិចម៉ែទុកឪពុកដាក់បុំទៅមានណាឡូឡាឲ្យច្រើនមែននេះបងណែឃើញលឺដល់អ្នកចិត្តខាងឃើញទេខ្ញុំក្បាស់គេឯងថៃហ្នឹងថៃបាត់ក្បាស់គេចឹងមានវិបត្តិផ្លូវភេទលោកគេអាយណាអូយទេវតាលោកសុំទោសអូយខ្ញុំមេភូមិជួយសម្រួលតិចមេភូមិអូយគាត់មេភូមិទេមិនមេភូមិអ្នកចិត្តខាងភូមិផងបងមកអ៊ូជួយផងជាប់ចកេះហើយអាមិនអីប្តីខ្ញុំប្រើធ្វើរហូតធ្វើអីធ្វើការអត់ចេះឈប់លោកអើយថាឯងទៅបានប្តីក្មេងមិនសនុកចិត្តអាសនុកឲ្យចោះស៊ីលៀបឯងធ្វើដែរឯងថាយកប្តីចាស់ទៅថ្នាក់ថ្នមមិនឲ្យឯងធ្វើអីនេះអត់ទេប្រើឯងធ្វើរហូតតែមើលណែសុំជម្រាបនឹងហាក់មិនហ្នឹងត្រូវប្រពន្ធគាត់អីនឹងមិនប្រៃប្រពន្ធទេបានចលូនខំលបងណាជាប់ខ្សែភ្លើងមកច្វាយនេះតែគេម៉ូតសៃកលគេតាមកថាឯងនេះជាប់ខ្សែភ្លើងខ្សែភ្លើងអីកនេះហើយទៅប្រាប់គេអីរឿងធ្វើអីចឹងប្រាប់គេអីមានប្រាប់ស្អីបើគេមើលឃើញគេមានភ្នែកតាយើងប្តីចាស់បានប្រពន្ធក្មេងហ្នឹងហើយបានក្មេងវាជួយណែមនុស្សស្រីខ្ញុំស្រីដូចគ្នាខ្ញុំយល់នេះអាធ្វើតែឯងអត់ស្រួលទេធ្វើស្អីចង់ធ្វើស្អីធ្វើការងារអីក៏ដោយម្នាក់ឯងអត់ស្រួលទេមែនទេតោះប្តីជួយម្នាក់ឯងមួយជើងម្នាក់ឯងពេលខ្លះវាមានម្ដងម្កាលធ្វើតែឯងស្រួលមែនសលៀបឯងធ្លាប់ម្នាក់ឯងទៀតណែរងឯងខ្ញុំធ្វើតែអត់ទេដល់ម្នាក់ឯងហ្នឹងអាសាអស់ថ្មទេអាហ្នឹងស្អីផ្ទះកាប់មុខលើឥឡូវចេះខ្ញុំគ្រាន់ប្រាប់ថាការពិបាកចិត្តហ្នឹងវាមានច្រើនចាខ្លួនឯងក្មេងចេះរក្សាគេមែនបងឯងប្រសាសន៍ត្រូវហើយចេះបដៅគេចោះខ្លួនឯងនេះចាស់ហើយបានប្រពន្ធក្មេងអត់ចេះថ្នាក់ថ្នមទេឥឡូវអ្នកឯងខំយកចិត្តគ្នាទៅវិញទៅមកទៅឆ្នាំមួយម៉ែកុំឲ្យមានបញ្ហាណាខ្ញុំក៏ចឹងដែរបាទជួយធ្វើនេះទៅវិញទៅមកទៅដើម្បីជីវភាពធ្វើការងារជីវភាពយើងបបោមែននឹងឯងដល់មកមកប្រសាសន៍គ្នាណាខ្ញុំខ្វះខាតឯងជួយបំពេញណាចាចាប់ពីឥឡូវតទៅឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីឯងកាយអត្តចរិតស្រឡាញ់ប្រពន្ធចេះអធិស្ឋានយើងមើលគំរូណអបសគុណកញ្ញាគេស្រឡាញ់គ្នាផ្អែមល្ហែមណាបងឯងត្រូវមើលគំរូគេ
ប់គុំយកដៃទប់មើលថាយប់ហើយពីស្អី តារបាននងវាមានឈ្មោះអ្វីតារបាននងវាមានឈ្មោះអ្វីតាវែងឬខ្លីប្តីប្រាប់ឲ្យដឹងតាវែងឬខ្លីប្តីប្រាប់ឲ្យដឹងរៀងវាធំខ្មៅជាងក៏ដៃកូនពេញបដោយក៏វែងមួយទឹកបីផឹងរៀងវាធំខ្មៅណែធំជាងក៏ដៃខូនក្មេងបដោយណែក៏វែងមួយទឹកបីផឹងបើវាថ្មែងអូនឯងមិនដឹងបើវាត្រមែងអូ